បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងធ្វើការបង្ហាញពីយុទ្ធយន្ត Mercedes Benz C305 ប្រភេទប៉ុង2ពណ៌មីនតិចបាទប្រភេទឡានស្អាតបាទយើងមើលរូបរាងវាមកជុំសិនបងប្អូនបាទប្រភេទលេងច្រើនហើយបាទឡានស្អាតទៅតាមស៊ីនមកជុំទនីជូនពុកម៉ែបងប្អូនបាទឡានទើបតម្លាក់មកពីអាមេរិកបងប្អូនយើងធ្វើការរៀបចំហើយឥឡូវយើងធ្វើការបង្ហាញពីរថយន្តបាទប្រភេទឡានស្អាតណាបងការរចនាលេងយ៉ាន20សបកថ្មី4គ្រាប់បាទប្រភេទយ៉ាន AMG បាទស្អាតបាទចង្គៀងអីស្អាតណាបាទឡានមួយគ្រឿងនេះធានាជូនពុកម៉ែបងប្អូនធានាថារូបភាពនៅអាមេរិកមូលឡានប៉ះកាំងខាងមុខបន្តិចឥឡូវយើងធ្វើការបង្ហាញពីខាងក្នុងឡានវិញបាទនេះប្រភេទឡានបាក់ហ្វូលមានកៅកៅអីបាទបតង់ឲ្យនៅស្អាតណាបាទយកមើលពីខាងក្នុងឡានវិញបាទពុកស្បែកស៊ីនប្រភេទអេក្រង់ធំមានកាមេរ៉ាខាងក្រោយបាទស្អាតទានាជួយពុកម៉ែបងប្អូនមកគ្រឿងនេះមើលខាងក្រោយម្ដងបាទប្រភេទបាសវាបាសហ្វូលបាទខាងក្នុងពុកស្បែកស៊ីនយើងបានកាត់ពីកាមេរ៉ាជើង VIP ស្រាប់បាទស្អាតណាស់បងប្អូនអើយពុកម៉ែបងប្អូនអាចធ្វើការទិញបង់រំលោះក៏បានទិញដាច់ក៏បានមានលុយត្រឹម 10% អាចរំលោះមួយទានាគេបាន6ឆ្នាំការប្រាក់ទៀតបាទស្អាតទានាជូនពុកម៉ែបងប្អូនបើចាប់អារម្មណ៍អាចតាក់ទងតាមលេខ Telegram បានបាទអរគុណច្រើន